ស្មៅដុះឲ្យទឹកដីឥណ្ឌានេះគឺជាប្រភេទស្មៅដែលដុះឲ្យទឹកដីឥណ្ឌាស្មៅនេះគឺជួយឲ្យត្រជាក់សត្វត្រជាក់ឈាមបង្កើតអុកស៊ីសែនក្នុងឈាមជួយដល់អ្នកមានបញ្ហាបបាក់បត់ជើងក្រពះពោះវៀនស្មៅវិការនេះក្នុង1កប៉ុងនេះគឺមាន60ក្រាមដែរចំនួនវាមួយក្រាម250មីលីក្រាមហូបព្រឹកមួយល្ងាចមួយដូចគ្នាហូបក្រោយបាយតម្លៃ25ដុល្លារតែពីកប៉ុង5ជូន2កប៉ុង